មិនបាច់សម្អាតបន្ទប់ទេអរគុណខ្ញុំគឺវ៉ាងជីងមានការអីមានរបស់ចង់ឲ្យឯងអត់ទេទេទេអត់ចាំតិចចាំតិចអត់យូរទេមានរបស់ចង់ឲ្យឯងរបស់អីអានេះមិនមែនបញ្ជីសម្ភារៈទេទេថ្មីថ្មីនេះតម្លៃរៀងឡើងទិញឲ្យខ្ញុំចំទៅវិញហើយអេកំតាន់អាអេខ្ញុំឆុងកាហ្វេនៅខាងក្នុងចង់ជើទៅភ្លក់សិនទេមិនបាច់ទេខ្ញុំផឹកហើយអរគុណខ្ញុំឆុងតែដែរតែក្ហមតែបៃតងតែអ៊ូឡុងមានគ្រប់មុខផឹកតែច្រើនយកបញ្ឈប់ភ្នែកចាប់ផ្លែឈើទឹកក្រូចនំក្រៀមអឺ